ខ្ញុំអាចឈ្មោះច័ន្ទបុណ្យមានអាយុ34ឆ្នាំក្នុងឆ្នាំហ្នឹងហើយមុខតំណែងរបស់ខ្ញុំសពថ្ងៃហ្នឹងខ្ញុំធ្វើការផ្នែកអ្នកគ្រប់គ្រងបច្ចេកទេសតាក់ទងនឹងទឹកភ្លើងអានឹងសន្តិសុខហើយខ្ញុំបានបម្រើការក្នុងក្រុមហ៊ុនធីមហ្នឹងអស់រយៈពេល8ឆ្នាំហើយមូលហេតុដំបូងដែលខ្ញុំចាប់ផ្ដើមសិក្សាផ្នែកអគ្គិសនីហ្នឹងជាដំបូងឡើយគឺខ្ញុំចូលចិត្តផ្នែកអគ្គិសនីតាំងពីក្មេងឡើយហ្នឹងខ្ញុំចូលចិត្តផ្នែកអគ្គិសនីដូចឃើញអំពូលភ្លឺសាអីខ្ញុំព្យាយាមយកអំពូលដែលគេដាក់ឲ្យភ្លឺហ្នឹងយកមកដាក់ជាមួយថ្ម7សិក្សាពីថ្ម7មិនបានមានភ្លើងជាចំណងចំណុចទៅពីក្មេងមកបន្តមកខ្ញុំក៏បានសិក្សារៀនពីមុខវិជ្ជាដែលតាក់ទងទៅផ្នែកអគ្គិសនីដូចជារូបវិទ្យាអីប្រឹងសិក្សាឲ្យបានប្រកែផ្នែកហ្នឹងចឹងទៅបន្តមកបន្តពីយើងរៀនបានជាប់ផ្នែកបាក់ឌុបហើយយើងក៏បានសម្រេចចិត្តរៀនផ្នែកអគ្គិសនីបន្តទៀតនៅខាងបញ្ញាបត្រហ្នឹងទៅដើម្បីក្លាយខ្លួនទៅជាវិស្វករអគ្គិសនីហ្នឹងខ្ញុំបានសិក្សារយៈពេល5ឆ្នាំនៅសាកលវិទ្យាល័យហើយបន្តមកខ្ញុំបានដាក់ពាក្យចូលបម្រើការក្នុងក្រុមហ៊ុនធីមហ្នឹងតាំងពីពេលដែលខ្ញុំរៀនចប់ហ្នឹងគឺខ្ញុំបានដាក់ពាក្យចូលបម្រើការក្រុមហ៊ុនធីមហើយគាត់ក៏បានរើសយកខ្ញុំមកបម្រើការក្នុងក្រុមហ៊ុនគាត់ហើយខ្ញុំក៏បានបន្តការងារខ្ញុំហ្នឹងរហូតមកដល់សព្វថ្ងៃនេះគឺរយៈពេល8ឆ្នាំជំនាញគោលរបស់ខ្ញុំហ្នឹងពីដំបូងឡើយហ្នឹងគឺខ្ញុំបានធ្វើការផ្នែកអគ្គិសនីដែលមានការ design ទៅទៅនឹង plong ក្នុង building ធ្វើ BQ ធ្វើ costing ឲ្យភ្ញៀវបន្ទាប់ពីខ្ញុំធ្វើការក្នុងរយៈពេលបានយូរទៅខ្ញុំក៏បានឡើងតំណែងទៅជា MVP Technical Manager ទៅក្នុងមុខតំណែងរបស់ខ្ញុំសពថ្ងៃជា MVP Technical Manager ហ្នឹងគឺការងារប្រចាំថ្ងៃរបស់ខ្ញុំទីមួយគឺខ្ញុំត្រូវទៅជួបភ្ញៀវដើម្បីសិក្សាពីតម្រូវការរបស់គាត់ហើយគាត់ឲ្យគម្រោងយើងមកសិក្សាហើយយើងបានយកគម្រោងរបស់គាត់នោះបែងចែកឲ្យក្រុមការងាររបស់យើងធ្វើមានផ្នែកទឹកផ្នែកភ្លើងផ្នែកសន្តិសុខឲ្យគាត់សិក្សាទៅតាមតម្រូវការរបស់ភ្ញៀវបន្ទាប់ពីឲ្យខាង engineer មួយក៏ឲ្យ department ឲ្យផ្នែកមួយធ្វើហើយគឺគាត់យកអ្វីដែលគាត់បានធ្វើនឹងយកមកឆ្លងកាត់ខាងខ្ញុំដើម្បីខ្ញុំទៅប្រកថាតាការសិក្សារបស់គាត់នោះគឺបានត្រឹមត្រូវទៅតាមភ្ញៀវត្រូវការហើយនៅហើយខ្ញុំបើសិនជាឆែកឲ្យឃើញថាវាល្អគ្រប់គ្រាន់ហើយខ្ញុំនឹងឲ្យគាត់សិក្សាបន្តទៅទៅនឹងតម្លៃទៅទៅនឹងអីបន្ថែមទៀតចឹងដើម្បីបកគលតម្លៃហើយនឹងការសិក្សានឹងឲ្យភ្ញៀវថាគម្រោងរបស់គាត់នឹងត្រូវអស់ទឹកប្រាក់ប្រហែលជាប្រព័ន្ធនេះមែនចឹងទៅសម្រាប់មុខតំណែងរបស់ខ្ញុំនឹងគឺការងារគឺធ្វើការជាក្រុមហ្នឹងដោយសារតែការងារដែលបានទៅភ្ញៀវនឹងមានច្រើនផ្នែកមានផ្នែកទឹកផ្នែកភ្លើងផ្នែកសន្តិសុខអញ្ចឹងការងារដែលទទួលបានទៅភ្ញៀវនឹងគឺយើងត្រូវបែងចែកទៅឲ្យក្រុមការងាររបស់យើងដើម្បីធ្វើការឲ្យបានសម្រេចចេញជាសមិទ្ធផលមួយតម្រូវតាមចិត្តរបស់ភ្ញៀវអញ្ចឹងយើងធ្វើការជាក្រុមបើសិនជានិយាយពីកាលវិភាគការងារសម្រាប់ក្រុមហ៊ុនគឺយើងធ្វើការក្នុងមួយសប្តាហ៍6ថ្ងៃក្នុងមួយថ្ងៃយើងធ្វើការ8ម៉ោងទៅតាមច្បាប់ការងារបានកំណត់មកហ្នឹងតែក្នុងតំណែងរបស់យើងជា manager យើងមិនអាចធ្វើការដូចការងារដែលបានដែលក្រុមហ៊ុនបានកំណត់គឺយើងពេលខ្លះយើងមានការងារច្រើនគឺយើងត្រូវធ្វើការលើសម៉ោងធ្វើការលើសថ្ងៃតាមនឹងទៅតាមការងារដែលយើងធ្វើជាក់ស្ដែងសម្រាប់វិស័យអគ្គិសនីខ្ញុំគិតថាដូចជាមិនពិបាកក្នុងការរកការងារទេធ្វើម៉េចឲ្យខ្លួនយើងនឹងបកកែឲ្យខ្លួនយើងបកកែអញ្ចឹងយើងមិនខ្វះការងារធ្វើផ្នែកអគ្គិសនីទេកត្តាទី1ហ្នឹងគឺប្រទេសយើងនឹងកំពុងតែអភិវឌ្ឍខ្លាំងផ្នែក building គឺឃើញរីកចម្រើនគួរកត់សម្គាល់តែគេខ្ពស់ខ្ពស់មានបុរីមានអីច្រើនអញ្ចឹងរាល់ការសាងសង់អគារទាំងអស់គឺមិនអាចចោលនៅប្រព័ន្ធអគ្គិសនីបានទេអញ្ចឹងឱកាសការងារផ្នែកអគ្គិសនីគឺមានច្រើនដើម្បីខ្លាយខ្លួនជាបុគ្គលម្នាក់ដែលអាចបម្រើការផ្នែកអ្នកគ្រប់គ្រងដូចខ្ញុំទៅទៅនឹងប្រព័ន្ធទឹកប្រព័ន្ធភ្លើងប្រព័ន្ធសន្តិសុខហ្នឹងយ៉ាងហោចណាស់បុគ្គលិកម្នាក់ហ្នឹងគឺត្រូវមានជំនាញផ្ទាល់ខ្លួនមួយគឺមិនថាជំនាញវិស្វករខាងទឹកមិនថាវិស្វករខាងមេកានិកដូចខ្ញុំផ្ទាល់ហ្នឹងគឺជាវិស្វករខាងភ្លើងទេនៅពេលដែលខ្ញុំបានចូលបម្រើការងារក្នុងក្រុមហ៊ុនធីនគឺខ្ញុំព្យាយាមរៀនបន្ថែមទាក់ទងនឹងប្រព័ន្ធទឹកហើយនិងប្រព័ន្ធមេកានិកដែលធ្វើឲ្យខ្ញុំនឹងអភិវឌ្ឍជំនាញខ្លួនឯងនឹងថែមពីមុខទៀតអញ្ចឹងបានជាធ្វើឲ្យខ្ញុំនឹងក្លាយខ្លួនទៅជាអ្នកគ្រប់គ្រងបច្ចេកទេសខាងទឹកខាងភ្លើងនិងខាងសន្តិសុខក្រៅពីនឹងយើងត្រូវមានចំណេះយើងត្រូវមានជំនាញផ្សេងផ្សេងបន្ថែមទៀតដូចជាផ្នែកកុំព្យូទ័រទាក់ទងនឹងការគូសប្លង់ក្នុង software AutoCAD ទាក់ទងនឹង Microsoft Office ដែលយើងត្រូវការធ្វើជាតារាងវិតម្លៃការងារទាក់ទងនឹងតម្លៃគម្រោងគឺយើងត្រូវចេះហើយទាក់ទងនឹង software Microsoft project ដែលយើងត្រូវរៀបចំក្នុង
ក្នុងគម្រោងរបស់យើងត្រូវការធ្វើរយៈពេលប៉ុណ្ណាប៉ុណ្ណាគឺយើងត្រូវសិក្សាបន្ថែមទៀតម្យ៉ាងទៀតគឺយើងត្រូវចេះភាសាអង់គ្លេសព្រោះអីរាល់ឯកសារដែលយើងបានពីភ្ញៀវគឺភាសាគឺជាភាសាអង់គ្លេសយើងត្រូវចេះភាសាអង់គ្លេសដើម្បីយើងអាចអាននៅព័ត៌មានដែលភ្ញៀវក៏ដាក់មកឲ្យយើងហ្នឹងលើសពីនឹងទៀតគឺការស្រឡាញ់ដែលធ្វើឲ្យយើងមានចិត្តក្នុងការធ្វើការហ្នឹងឲ្យបានយូរអង្វែងចំណុចដែលខ្ញុំស្រឡាញ់ចូលចិត្តនៅក្នុងវិស័យរបស់ខ្ញុំហ្នឹងគឺទី1តទៅនឹងបច្ចេកទេសគឺខ្ញុំស្រឡាញ់ចូលចិត្តនៅក្នុងការរៀនសូត្របន្ថែមមិនថាឯកសារដែលភ្ញៀវដាក់ឲ្យមានព័ត៌មានតិចតួចខ្ញុំត្រូវព្យាយាមរកព័ត៌មានបន្ថែមដើម្បីឲ្យបានព័ត៌មានលើសពីអ្វីដែលភ្ញៀវបានឲ្យហ្នឹងកត្តាដែលពិបាកសម្រាប់ការងាររបស់ខ្ញុំហ្នឹងគឺទី1គឺការងារដែលភ្ញៀវដាក់មកគឺគាត់ចង់បានលឿនទាំងការងារធំយើងត្រូវការពេលសិក្សារៀងយូរតែគាត់ត្រូវការរៀងលឿនអញ្ចឹងយើងត្រូវការធ្វើការបន្ថែមម៉ោងត្រូវការបែងចែកការងារក្រុមឲ្យច្រើនជាងមុនដើម្បីតម្រូវសម្រាប់អ្នកដែលចង់ធ្វើក្នុងវិស័យដូចខ្ញុំបានធ្វើរាល់ថ្ងៃដូចជាប្រព័ន្ធទឹកប្រព័ន្ធភ្លើងប្រព័ន្ធសន្តិសុខបងប្អូនគួរតែយល់ដឹងថាខ្លួនឯងចូលចិត្តអ្វីបើមិនជាបងប្អូនប្រកាសខ្លួនឯងថាចូលចិត្តផ្នែកបច្ចេកវិទ្យាតទៅនឹងប្រព័ន្ធទឹកប្រព័ន្ធភ្លើងនិងប្រព័ន្ធសន្តិសុខបងអាចបន្តការរៀនសូត្ររបស់បងឲ្យបានចប់ថ្នាក់ទី2ហើយជ្រើសរើសយកសាកលវិទ្យាល័យមួយហើយសិក្សានៅជំនាញដែលបងប្អូនចូលចិត្តមិនថាបងចូលចិត្តផ្នែកប្រព័ន្ធទឹកមិនថាបងចូលចិត្តផ្នែកប្រព័ន្ធអគ្គិសនីមិនថាបងចូលចិត្តផ្នែកបរិការនៃកលិចអញ្ចឹងបងជ្រើសរើសយកមុខវិជ្ជាមួយដើម្បីមកសិក្សាដើម្បីឲ្យបងមានចំណេះជំនាញទាំងហ្នឹងដើម្បីចូលមកបម្រើការងារក្នុងវិស័យដែលខ្ញុំបានធ្វើរាល់ថ្ងៃនេះ